បាទសួស្តីកូនកូនទាំងអស់គ្នាថ្ងៃនេះលោកគ្រូនឹងនាំកូនកូនឲ្យរីករាយកម្សាន្តជាមួយនឹងចម្រៀងកុមារដែលមានចំណងជើងថាតោះយើងទៅបាទតោះកុំឲ្យឆាត់ខាត់ពេលយើងច្រៀងទាំងអស់គ្នាតោះយើងទៅតោះយើងទៅតោះតោះយើងទៅយើងទៅរៀនកុំរៀននៅតោះយើងទៅមិត្តអើយទៅរៀនតោះយើងទៅតោះយើងទៅតោះតោះយើងទៅមកមិត្តអើយកុំអៀននៅតោះយើងទៅដើម្បីវិជ្ជាតោះយើងទៅតោះយើងទៅតោះតោះយើងទៅយើងទៅរៀនមើលក្តារខៀនយើងខំរៀនខំប្រឹងសិក្សាតោះយើងទៅតោះយើងទៅតោះតោះយើងទៅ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 តោះតោះយើងទៅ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 តោះតោះយើងទៅបាទរីករាយទេកូនកូនបាទកូនកូនប្រកាសជាមានអារម្មណ៍រីករាយនៅពេលដែលកូនកូនច្រៀងនៅចម្រៀងកុមារនេះធ្វើដំណើរទៅកាន់ថ្នាក់រៀនដើម្បីសិក្សារៀនសូត្របង្កើននៅចំណេះវិជ្ជាធ្វើឲ្យបញ្ញាវាងវៃឆ្លាតពូកែក្លាហានរឹងមាំបាទចម្រៀងនេះជាជំនួយដល់ស្មារតីកូនកូនឲ្យមានអារម្មណ៍កាន់តែរីករាយនិងដក់ជាប់នៅក្នុងការសិក្សារៀនសូត្រពេលដែលកូនកូនច្រៀងនៅចម្រៀងនេះកូនកូននឹងមានអារម្មណ៍រីករាយក្នុងការធ្វើដំណើរទៅកាន់សាលារៀនមែនហើយកូនកូនទាំងអស់អាចបបួលមិត្តភ័ក្តិរបស់កូនកូនដើម្បីច្រៀងលេងកម្សាន្តដឹកដៃគ្នាទៅកាន់សាលាដូចជាក្នុងរូបមួយនេះអញ្ចឹងមែនហើយមានអារម្មណ៍រីករាយតោះតោះយើងទៅ